បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបើកទូបាទតាក់ទងនឹង brand GAC S7 ទៅទៅចូល stock ក្តៅបងប្អូនបាទអញ្ចឹងយើងនេះយើងបើកទូទៅទៅកាត់មកនេះយើងបានពីរពណ៌បងប្អូនណាបាទបាន GAC S7 ពណ៌សមួយហើយនឹងបាន GAC S7 ពណ៌ខ្មៅមួយបាទហើយតាក់ទងនឹង option គឺ option ultra បងប្អូននេះបាទស្អាតមែនទែនបាទទៅតម្លាក់ពីទូមិញក្តៅបងប្អូនបាទហើយតាក់ទងតម្លៃធានាតម្លៃជូនបងប្អូនបាទហើយតាក់ទងនឹងគុណភាពឡានបាទជាប្រភេទUltra បងប្អូនបាទអញ្ចឹងប៉ុង2បងប្អូនណាបាទប្រភេទនេះប៉ុង2ហើយតាក់ទងនឹងរូបរាងស្រស់ស្អាតហើយកៅអីម៉ាស្សាអីមួយឈុតបាទក្តៅត្រជាក់អីហើយមានអេក្រង់កណ្ដាលបងប្អូនស្អាតណាប្រភេទបាទ GAC S7 នេះអញ្ចឹងបងដែលមានតម្រូវការបាទចង់បានរថយន្តបាទលក្ខណៈគ្រួសារបាទខ្នាត SUV ខ្នាតធំបាទអាចតំណែងមកខាងយើងខ្ញុំបានទទួលបានតម្លៃពិសេសបងប្អូនណាបាទហើយធានាគុណភាពជូនបងប្អូនបាននេះសាច់ស្បែកពូកខាងក្នុងបាទការ design មកបែបបាទពណ៌ការ៉ុតគឺពណ៌ដែលពេញនិយមសម្រាប់ឡានទាន់សម័យពេញនិយមឥឡូវបងប្អូនបាទហើយកៅអីម៉ាស្សាបាទក្តៅត្រជាក់បាទនេះពូកផែខាងក្រោយកន្លែងណាក៏ស្បែកដែរបងប្អូនស្អាតមែនតើតាក់ទងឡានបាទហើយតាក់ទងនឹងកន្លែងនេះគឺមានបងប្អូននេះ LCD បាទមាន LCD សម្រាប់ចាក់មើលវីដេអូអីមកបងប្អូនបាទនិយាយទៅកប់សេរីហ្មងបាទបើកដបូលទៀតបាទនេះពណ៌ខ្មៅហើយយើងរៀបចំមកតម្លាក់ទូហើយយើងបាទត្រូវឲ្យឡានបាទជិះដាក់ទៅឡានដើម្បីទៅដល់ការ៉ាសយើងនោះបងប្អូនបាទអញ្ចឹងយើងរៀបចំមួយទៅដល់ការ៉ាសយើងនឹងធ្វើការបោសសម្អាតប៉ូលីអីទៀមតិចតួចមួយចំនួនយើងនឹងដាក់តាំងបង្ហាញជូនបងប្អូនបាទបងប្អូនតាក់ទងនឹង GAC S7 នេះគឺជាប្រភេទបាទប្រើសាំងផងលាអគ្គិសនីផងបងប្អូនណាបាទអញ្ចឹងតាក់ទងនឹងអគ្គិសនីគឺអាគុយវាបានយើងអាចបើកបរបានដល់180គីឡូហើយតាក់ទងនឹងបាទកម្រិតសាំងយើងចាក់សាំងមួយពេញហើយនឹងអគ្គិសនី180គីឡូយើងអាចបើកបររហូតដល់បាទ1020គីឡូបងប្អូនអញ្ចឹងវាមានចម្ងាយល្អដែរសម្រាប់បងប្អូនដែលចូលចិត្តប្រភេទបាទ HEV ឬមួយក៏ DMI អញ្ចឹងបងប្អូន